It's so cool. Rip the rod it'll go. Sock a low. Might you go? Pong a good chap chap now. Oh, my boy. Kia go. A tundang glack on and a dike. A tundang with a gun away on that chip. On that chip. Proof of my man at the table. I'll be good now. But what kind of good man did I think be good now? ខែជាងខែជាងប្រកួតលើកចុងក្រោយថ្ងៃចូលឆ្នាំទៅបាទថ្ងៃចូលឆ្នាំមកខែជាងមកខែនេះលោកគ្រូលេងលើកនេះមិត្តភាពឬក៏មានអីវ៉ៃពិសេសដែរមិត្តភាពមិត្តភាពធម្មតាសិនណាបាទបាទត្រៀមខ្លួនបានពេញណាគ្រូដល់ថ្ងៃនេះបាទបាទគ្រូបានហាត់ជួបជុំមកលោដែរហាត់គុនសាផងកាន់សិបកាន់អីបាទហាត់គុនដែរហាត់ណាស់ហាត់លោហើយណា ចុះលោកខោខានប្រកួតយូរអញ្ចឹងលឺថាគីឡូឡើងសឺសឺនមកហ្នឹងបាទគីឡូខានយូរខានឆ្លងឆិតឆ្លងខែទៅមកចង់ជិតទីខែឥឡូវគីឡូមកហើយលោកគ្រូគីឡូ60គីឡូ60គីឡូចុះប្រកួតនៅក្នុងនៅថ្ងៃមួយថ្ងៃនេះគីឡូប៉ុន្មានដែរគាត់60ចុះអញ្ចឹងធ្វើប្រហែលគីឡូគ្រូមានអារម្មណ៍មិនដែរមកប្រកួតទីតាំងថ្មីហ្នឹងគ្រូគាត់ ធម្មតាបាទសបាយចិត្តនឹងបានគួរនឹងកន្លែងមីកន្លែងថ្មីហ្នឹងហ្នឹងកៅឆាយគួរមិនមានមកកាប់គួរបោះគួរឡាសំណាងគាត់គាត់ថាគាត់មិនដែរគួរឡាសំណាងបាទគាត់ថាគាត់មិនដែរបាច់គាត់បាទអូសំឡាងឡាសំណាងមកចេះទេគាត់មកយូរហើយគាត់មិនមកយូរហើយនិយាយទៅលោកគ្រូសោះច្បងគាត់ទេគ្រូបាទគាត់ជាយូរច្រើនជាង អូយូសិនជាងដែរលោកគ្រូឃើញថាលោកគ្រូឡោសំណាងគាត់បានប្រហាសាមួយគាត់ថាគាត់ចង់បានខ្សែក្រវ៉ាត់មួយមុនគាត់ចូលនិវត្តន៍ចូលលោកគ្រូគិតថាចង់បានមួយទៀតដែរទេគាត់នេះដូចគ្នាដែរគ្នាកោដែរដូចគ្នានឹងគិតចង់ទីយ៉ាមានមានក្នុងចិត្តដែរចង់បានក្នុងចិត្តចង់បានមួយខ្សែទៀតដែរមានឱកាសតែមិនដែរអញ្ចឹងណាចូលលោកគ្រូបើសិនជាឧទាហរណ៍បើសិនជាខាង ចាស់កម្មវិធីគាត់រៀបចំមកឲ្យលេងខ្សែក្បាត់រួមគ្នាក្នុងខែតែមួយហ្មងយ៉ាងមិនដែរបាទល្អតែរឿងនេះល្អយីយ៉ូមានន័យថាក្លោព្រឹទ្ធាចារ្យ២គូតដើមខ្សែក្បាត់២ខ្សែបាទបាទអេយ៉ាចង់ឲ្យមានអញ្ចឹងអាយ៉ាអាយ៉ាគ្រូហងអាយទៅតមានណាគ្រូឯងហ្នឹងអូតមានបានតែលើក២ក៏ទៅតដើមគ្នានឹងរងសពីខេសមិន អូមានវាយមានពីខ្សែណាវាយវល់ជុំឡើងមកតដើមគ្នាមុនវាយច្រើនអ្នកគាត់វាយມັນមានថាវាយមួយថ្ងៃមួយថ្ងៃបានឯងក៏មិនវល់ជុំមកខែបាទច្រើនខែវាយខែនេះគេមុនមានវាយ3បាទតែវត្តចឹងឯងគ្រូបាទអត់មានទេអត់មានទេមានគាត់វាយខែ8នាក់ឯង អ្នកនេះទីចង់លើនេះអ្នកចាត់ការណាគេកម្មវិធីគេចាត់កម្មគេចង់ឲ្យវាយយូរយូរអញ្ចឹងវាកាត់ឲ្យតែល្អមើលដែរទៅយើងតាមដានទៅរួយចឹងបាទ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 ដូចពីមុនអញ្ចឹងណាតែរឿងឲ្យលឿនសស្វាញ់ណាកម្មុនសស្វាញ់ចង់រត់អ្នកខ្លាំងឥឡូវយើងស្វាត់ស្វាញ់លឿនប៉ុន្តែចាយកម្លាំងច្រើនតែយើងតែមួយថ្ងៃចប់ដល់អញ្ចឹងកម្មវិធីដូចទៅវាលឿន លឿនណាស់តែមើលបានដឹងក៏ដោយថាមួយថ្ងៃបានឃើញអ្នកបានខ្សែគាត់ខ្សែយើងយកដៃគូមកក៏គាត់ខ្សែម្ចាស់ខ្សែក្បាត់អីដែរយកមកដាក់មួយយើងតាមខ្សែក្បាត់ហ្នឹងអញ្ចឹងវាអញ្ចឹងដែរវាចំចំបាញ់យកអ្នកខ្លាំងខ្លាំងមកមកដល់គ្នាបាទលោកគ្រូនៅពេលបើសិនមានឱកាសបានលេងខ្សែក្បាត់លោកគ្រូចង់លេងគីឡូម៉ែត្រគីឡូហុកហ្នឹងបាទគីឡូហុកសិបបាទគីឡូហុកគីឡូស៊ីនបាទចង់ទុំហាប្រាំបីក៏បានតែតែយើងអាយុច្រ
ហាត់ឲ្យជប់ហាត់ឲ្យចន់ជាងនេះប្រគល់ឲ្យប្រគល់ថ្ងៃមួយនេះចង់ប៉ះអឺរ៉ុបឬមួយក៏ប៉ះអាស៊ីទូជោគបានទាំងអស់បាទអត់អត់ថាមិនថាយើងមិនអាចថាយើងចង់ចង់នេះនេះបាទទេកីឡាប៉ះកណ្ដាលក៏បានដែរបាទកណ្ដាលក៏បានឲ្យតែក្លោប៉ាន់គ្នាបាទចូលវាយយើងវាយព្រោះមកចូលបលមកវិញនេះបានប៉ុន្មានគួតទេគ្រូបាទ4ប្រគួតបាទ4ប្រគួតហ្នឹងយើងប៉ះសិតតាស៊ីឬមួយក៏ចាចាថៃជាតិថៃមួយអឺបារាំងអូប៉ះទៅអឺរ៉ុបមួយបារាំងចិនលាវបាទបាទផលិតផលគ្រូផលឈ្នះ3ចាញ់1ចាញ់ពិន្ទុគ្រូណា
ចាញ់បែកមួយនឹងក៏ជូចត់ទៀតបាទទៅដល់ហប់ពត់កាត់ចានក៏គេនៅឯហ្នឹងស្ដាយដែរតែយើងលោកគ្រូមួយទៀតកីឡាមើលបងប្អូនយើងចាប់អារម្មណ៍អាក្បាច់លោកគ្រូតែគេចាប់ជើងបាទចាប់ជើងតន់ហ្នឹងណាលោកគ្រូមានថ្ងៃហ្នឹងមានប្រហាត់សិស្សណាម្នាក់ដូចថាហ្នឹងណាស់ពី3នាក់ដែរតែចាត់ក្មេងអត់សោហ៊ានសោហ៊ានប្រើអត់សោហ៊ានប្រើមានដល់ប្រក្បាច់នឹងបានត្រូវចាត់ទាំងហ៊ានហើយដឹកខាត់ណាគឺទៅធ្វើឲ្យបាននិយាយយើងត្រូវមានចង្វាក់បឆោតឲ្យគេធ្វើតាមគំរូនឹងយើងចង់ធ្វើអូមុននឹងតបបានតើយើងបឆោតគេទៀតគឺឆោតធ្វើចង់ទៅចេះទៅឆាក់សាក់មួយទៅចាប់ជើងយើងអត់បបអោបើគេចាប់ប៉បគេចាប់ត້ອງទាត់យើងឲ្យតឹងឲ្យចាប់ឲ្យចាប់ប៉បយើងមិនពលទាត់ពួកមួយទៀតបងប្អូនយើងខមមិនដែរថាបើថតបរិហារអញ្ចឹងខ្លាចដៃគូឃើញអីអញ្ចឹងគេដឹងក្បាច់យើងអីអញ្ចឹងអាហ្នឹងមិនដែរលោកគ្រូអត់អីណែអត់អីទេបាទអានេះគេក៏មើលទៅមើលតែសំខាន់លើគេក៏គិតមិនដល់ថាយើងធ្វើពេលណាអញ្ចឹងណាតិចនិចយើងបឆោតបាទតែបឆោតហ្នឹងនេះធ្វើយើងទៅពេលណាបាទគេថាអាចមើលឃើញបានតែมันអាចកំណត់បានថានឹងត្រូវធ្វើប្រើពេលណាដល់ប្រើបាទបាទมันអាចត្រៀមខ្លួនសម្រាប់ក្បាច់ហ្នឹងបានបាទបាទបាទគូមានអី5ឆាចុងក្រោយគូថ្ងៃមួយនេះបាទថ្ងៃក៏ខ្ញុំសូមប្រដំបាទពុកម៉ែបងប្អូនទាំងអស់គ្នាដែលជួយគ្រប់គ្រងខ្ញុំបាទដែលច្រើនជួយមើលបងប្អូនយើងនៅថាវិញហ្នឹងហើយគុណអរគុណខ្ញុំហើយយើងឯងហ្នឹងទាំងអស់គ្នាបាទឲ្យកំពុងចាត់ទាំងអស់គ្នាថ្ងៃទី1បាទថ្ងៃទី1ហើយខ្ញុំសន្យាថានឹងធ្វើឲ្យល្អហើយចែងក្បាច់គុណផ្សេងៗទាំងតាអីយ៉ាមាននៅក្នុងខ្លួនក្នុងពីយាមប្រើឱកាសប្រើក្បាច់គុណឲ្យបានបាទអរគុណច្រើនណាស់គ្រូ